សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី27ខែមីនាឆ្នាំ2017នេះខ្ញុំសុពេជ្ជិន្ដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះសហរដ្ឋអាមេរិកកោតទោសការចាប់ខ្លួនអ្នកតវ៉ានៅទូទាំងប្រទេសរុស្ស៊ីអ៊ីរ៉ាក់និងសហរដ្ឋអាមេរិកស៊ើបអង្កេតលើការកើនឡើងនៃការស្លាប់របស់ជនស៊ីវិលក្នុងទីក្រុងមូស៊ូលប្រទេសអ៊ីរ៉ាក់ប្រធានាធិបតីបារាំងថាទ្វីបអឺរ៉ុបអាចប្រឆាំងនឹងការគាំពៀរនិយមចំពោះតែទំនិញក្នុងស្រុកបានតាមរយៈការធ្វើការជាមួយបណ្ដាប្រទេសនៅទ្វីបអាស៊ីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីថ្ងៃច័ន្ទទី27ខែមីនាឆ្នាំ2017នេះ VOA មានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យមានការធានាបរិយាកាសល្អចំពោះដំណើរការបោះឆ្នោតលោកបានថ្លែងយ៉ាងដូចនេះនៅក្នុងពិធីសម្ពោធវិទ្យាល័យមួយកន្លែងក្នុងខេត្តក្រចេះដើម្បីជៀសវាងជម្លោះរួមតែមួយគត់គឺកុំប្រមាថគ្នានិងកុំជឿអត់តពីខ្លួនឯងទៅបានហើយកុំបង្ហាត់ផ្ទះដល់ទេសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលបន្តវាយប្រហារលើក្រុមសមាជិកសភាអាស៊ានស្ដីពីបញ្ហាសិទ្ធិមនុស្សបន្តពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីអភិបាលកិច្ចល្អវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អលោកនឹងពិភាក្សាអំពីអភិបាលកិច្ចល្អគឺជាជំរើសរវាងគោលនយោបាយថ្មីថ្មីនិងការបម្រើផលប្រយោជន៍សាធារណៈលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្រចិន្តាសហរដ្ឋអាមេរិកបានថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការឃុំខ្លួនអ្នកតវ៉ារាប់រយនាក់នៅទូទាំងប្រទេសរុស្ស៊ីកាលពីថ្ងៃអាទិត្យម្សិលមិញដែលក្នុងនោះមានទាំងមេដឹកនាំបកប្រឆាំងលោកអាឡិកស៊ីណេវ៉ូនីផងដែរពលរដ្ឋរុស្ស៊ីរាប់ម៉ឺននាក់បានតវ៉ានៅតាមទីក្រុងនានានៅទូទាំងប្រទេសរុស្ស៊ីដើម្បីគាំទ្រដល់ការអំពាវនាវរបស់លោកណេវ៉ូនីឲ្យវរៈជននានានៅក្នុងប្រទេសរុស្ស៊ីមានភាពទទួលខុសត្រូវអង្គការ OVD Info ដែលជាអង្គការតាមដានពីការគៀបសង្កត់ផ្នែកនយោបាយនៅក្នុងប្រទេសរុស្ស៊ីបានឲ្យដឹងនៅលើ website របស់ខ្លួនថាមនុស្សជាង 1,000 នាក់ត្រូវបានចាប់ខ្លួននៅក្នុងការតវ៉ានៅក្នុងទីក្រុងមូស្គូតួលេខនេះមិនទាន់មានការអះអាងបែបឯករាជ្យណាមួយនោះទេហើយទីភ្នាក់ងារព័ត៌មាន TASS ដែលជាទីភ្នាក់ងាររបស់រដ្ឋបានដកស្រង់សម្ដីរបស់ប៉ូលីសទីក្រុងមូស្គូដែលបាននិយាយថាពួកគេចាប់អ្នកតវ៉ាបានប្រហែល500នាក់រួមទាំងលោកណេលវ៉ូនីផងដែរលោក Mark Turner អ្នកនាំពាក្យទីស្តីការរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយថាការឃុំខ្លួនអ្នកដែលតវ៉ាដោយសន្តិវិធីអ្នកសង្កេតស្ថានភាពសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានគឺជាការប្រមាថមើលងាយដល់តម្លៃស្នូលរបស់លទ្ធិប្រជាធិបតេយ្យលោកបានបញ្ជាក់បន្ថែមទៀតថាសហរដ្ឋអាមេរិកមានការខឹងសម្បារចំពោះការចាប់ខ្លួនលោកណេលវ៉ូនីដែលមានគម្រោងចង់ឈោឈ្មោះជាប្រធានាធិបតីរុស្ស៊ីនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខនេះទូតសហរដ្ឋអាមេរិកបានឲ្យដឹងថាការស្លាប់របស់ជនស៊ីវិលនៅក្នុងទីក្រុងមូស៊ូលស្ថិតនៅភាគខាងជើងប្រទេសអ៊ីរ៉ាក់គឺជាសោកនាដកម្មដ៏សាហាវមួយយោធាសហរដ្ឋអាមេរិកក៏បានបញ្ជាក់ផងដែរថាខ្លួនកំពុងធ្វើការស៊ើបអង្កេតលើការចោទប្រកាន់ដែលថាការវាយប្រហារតាមអាកាសរបស់សម្ព័ន្ធមិត្តដែលដឹកនាំដោយសហរដ្ឋអាមេរិកបានសម្លាប់ជនស៊ីវិលរហូតដល់100នាក់នៅក្នុងទីក្រុងមូស៊ូលកាលពីដើមខែនេះក្រសួងការពារជាតិសហរដ្ឋអាមេរិកបានបញ្ជាក់ថាការស៊ើបអង្កេតដំណាក់កាលដំបូងបានបង្ហាញថាយន្តហោះរបស់ក្រុមសម្ព័ន្ធមិត្តបានធ្វើការវាយប្រហារតាមអាកាសនៅថ្ងៃទី17ខែមីនានៅឯទីតាំងដែលត្រូវនឹងការចោទប្រកាន់ថាមានជនស៊ីវិលស្លាប់នៅក្នុងទីក្រុងចាស់ស្ថិតនៅភាគខាងលិចទីក្រុងមូស៊ូលទិន្នន័យអំពីការវាយប្រហារតាមអាកាសប្រចាំថ្ងៃរបស់ក្រុមសម្ព័ន្ធមិត្តដែលបានចេញផ្សាយនៅថ្ងៃច័ន្ទនេះបានបង្ហាញថាមានការវាយប្រហារតាមអាកាសថ្មីៗនេះចំនួន7ដងនៅក្នុងទីក្រុងមូស៊ូលកាលពីថ្ងៃអាទិត្យម្សិលមិញយោធារ៉ាមានការសង្ស័យចំពោះការស្ដីបន្ទោសរបស់សហរដ្ឋអាមេរិកចំពោះការស្លាប់របស់ជនស៊ីវិលនៅថ្ងៃទី17ខែមីនាដោយបានដកស្រង់ភស្តុតាងថ្មីដែលយោធារ៉ាខ្លួនឯងបានបញ្ជាក់ថាបានបង្ហាញពីពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមដាក់គ្រឿងផ្ទុះនៅឯកន្លែងដែលមានជនស៊ីវិលស្លាប់នោះជនស៊ីវិលច្រើនជាង500000នាក់ត្រូវគេជឿជាក់ថាកំពុងរស់នៅក្នុងតំបន់ដែលកាន់កាប់ដោយពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនៅក្នុងទីក្រុងមូស៊ូលជនស៊ីវិលទាំងនោះភាគច្រើនត្រូវបានពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមប្រើប្រាស់ដើម្បីធ្វើជារបាំងការពារ
ពេលដែលកងកម្លាំងអ៊ីរ៉ាក់មានសន្ទុះខ្លាំងវាយប្រហារលើពួកនេះធានាទឹកដីបារាំងលោក François Hollande បាននិយាយថ្ងៃច័ន្ទនេះថាក្នុងសំទុះបាននិយាយថ្ងៃច័ន្ទនេះក្នុងអំឡុងពេលដំណើរទស្សនកិច្ចផ្លូវរដ្ឋរយៈពេល2ថ្ងៃរបស់លោកនៅក្នុងប្រទេសសង្ហបុរីថាបណ្ដាប្រទេសនៅក្នុងទ្វីបអឺរ៉ុបអាចប្រឆាំងនឹងការគាំពៀននិយមចំពោះតែទំនិញក្នុងប្រទេសនិងទម្រង់ផ្សេងផ្សេងទៀតដោយសហការនឹងឈានទៅរកទីផ្សារអាស៊ីដោយថ្លែងនៅក្នុងការធ្វើបឋកថាមួយនៅក្នុងប្រទេសសង្ហបុរីលោកហូឡង់បានលើកឡើងពីរដ្ឋាភិបាលរបស់លោកប្រធាននាយកដ្ឋានសហរដ្ឋអាមេរិក Donald Trump លោកបានបញ្ជាក់យ៉ាងដូចនេះថាសហរដ្ឋអាមេរិកបានធ្វើការសម្រេចចិត្តជាច្រើនហើយការសម្រេចចិត្តមួយចំនួននឹងមានផលប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ខ្លួនក៏ដូចជាសេដ្ឋកិច្ចពិភពលោកផងដែរលោកហូឡង់បានបន្ថែមថាដើម្បីកុំឲ្យមានការប៉ះពាល់ដល់សេដ្ឋកិច្ចប្រទេសធំធំក៏ដូចជានៅទូទាំងពិភពលោកប្រទេសនីមួយនីមួយនៅក្នុងទ្វីបអឺរ៉ុបត្រូវចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មនានាដូចជាកិច្ចព្រមព្រៀងរវាងអឺរ៉ុបនិងសង្ហបុរីកិច្ចព្រមព្រៀងរវាងអឺរ៉ុបនិងអាស៊ានជាដើមដែលនេះជាអ្វីដែលប្រទេសបារាំងបានធ្វើរួចមកហើយបារាំងនិងសង្ហបុរីបានចុះហត្ថលេខាលើសេចក្តីប្រកាសរួមលើភាពជាដៃគូយុទ្ធសាស្ត្រកាលពីឆ្នាំ2012ក្នុងគោលបំណងដើម្បីពង្រឹងចំណងទំនាក់ទំនងក្នុងផ្នែកមួយចំនួនដូចជាវិស័យពាណិជ្ជកម្មនិងការវិនិយោគវិស័យការពារនិងបច្ចេកវិទ្យាដែនអវកាសជាដើមនៅថ្ងៃច័ន្ទនេះប្រទេសទាំងពីរគ្រោងនឹងបង្កើនកិច្ចសហប្រតិបត្តិការនៅក្នុងផ្នែកមួយចំនួនដូចជាបច្ចេកវិទ្យាដែនអវកាសគម្រោងទីក្រុងបច្ចេកវិទ្យានិងវិទ្យាសាស្ត្រជីវៈឱសថជាដើមលោកប្រធានាធិបតីបារាំង François Hollande នឹងចាក់ចេញទៅកាន់ប្រទេសម៉ាឡេស៊ីនៅថ្ងៃអង្គារស្អែកនេះថានៅក្នុងប្រទេសកូរ៉េខាងត្បូងនៅថ្ងៃច័ន្ទនេះបានស្នើឲ្យតុលាការចេញដីកាចាប់ខ្លួនលោកស្រីអតីតប្រធានាធិបតី Park Geun-hye ដែលទើបត្រូវគេដកចេញពីតំណែងពាក់ព័ន្ធនឹងបទចោទប្រកាន់ទាក់ទិននឹងរឿងអាស្រូវថវិកាសូកប៉ាន់រាប់រយសំទុះរាប់លានដុល្លារអាមេរិកលោកស្រី Park Geun-hye ត្រូវគេដកចេញពីតំណែងដោយសារលោកស្រីត្រូវបានចោទប្រកាន់ជាសាធារណៈថាបានខុបខិតជាមួយនឹងលោកស្រី Chee Soon-sil ដែលជាមិត្តភក្តិជិតស្និទ្ធរបស់លោកស្រីក្នុងការគម្រាមកំហែងក្រុមហ៊ុនធំៗនៅក្នុងប្រទេសកូរ៉េខាងត្បូងឲ្យឧបត្ថម្ភថវិកាច្រើនជាង69លានដុល្លារអាមេរិកដល់មូលនិធិពីរកន្លែងរបស់លោកស្រី Chee Soon-sil ក្រុមរដ្ឋអាជ្ញានៅក្នុងក្រសួងយុតិធម៌ដែលបានធ្វើការស៊ើបអង្កេតលើករណីរឿងអាស្រូវរបស់លោកស្រី Park Geun-hye នេះបានចេញសេចក្តីប្រកាសមួយឲ្យមានចេញដីកាចាប់ខ្លួនលោកស្រី Park Geun-hye តុលាការក្រុងសេអ៊ូលបានបញ្ជាក់ថាខ្លួននឹងសម្រេចនៅថ្ងៃប្រហ័សសប្តាហ៍នេះអំពីថាតើគួរចេញដីកាចាប់ខ្លួនលោកស្រី Park Geun-hye នៅចុងសប្តាហ៍នេះឬក៏យ៉ាងណានោះសកម្មជនហុងកុង9នាក់ទទួលបានដំណឹងនៅថ្ងៃច័ន្ទនេះថាពួកគេនឹងត្រូវគេចាប់ខ្លួនដោយសារពួកគេបានចូលរួមនៅក្នុងការតវ៉ារបស់និស្សិតនៃចលនាឆាត់កាលពីឆ្នាំ2014ហើយពួកគេនឹងត្រូវគេចាប់ប្រកាន់ថាបានបង្កើតឲ្យមានអសន្តិសុខសង្គមការលើកលើកអំពីការរកចាប់ខ្លួននេះបានកើតឡើងក្នុងរយៈពេលមួយថ្ងៃក្រោយមកបន្ទាប់ពីលោកស្រី Carrie Lam ដែលជាមន្ត្រីរដ្ឋាភិបាលជើងចាស់មួយរូបត្រូវបានគណៈកម្មាធិការបោះឆ្នោតដែលមានទំនោរទៅរករដ្ឋាភិបាលចិនជ្រើសរើសជាមេដឹកនាំទីក្រុងហុងកុងអ្នកផ្សេងទៀតដែលគេគ្រោងនឹងចាប់ខ្លួនដែរនោះមានដូចជាសាស្ត្រាចារ្យអតីតមេដឹកនាំនិស្សិតនិងសមាជិកសភាបច្ចុប្បន្នក៏ដូចជាអតីតសមាជិកសភាដែលមានទំនោរទៅរកលទ្ធិប្រជាធិបតេយ្យផងដែរកាលពីឆ្នាំ2014និស្សិតរាប់ម៉ឺននាក់បានចេញមកតវ៉ាតាមដងផ្លូវនានានៅក្នុងទីក្រុងហុងកុងដើម្បីទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យពេញលេញនៅក្នុងទីក្រុងហុងកុងជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យមានការធានាបរិយាកាសល្អចំពោះដំណើរការបោះឆ្នោតរដ្ឋាភិបាលបន្តវាយប្រហារលើក្រុមសមាជិកសភាអាស៊ានស្ដីពីបញ្ហាសិទ្ធិមនុស្សបន្តពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីអភិបាលកិច្ចល្អវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អលោកនឹងពិភាក្សាអំពីអភិបាលកិច្ចល្អគឺជាជំរើសរវាងគោលនយោបាយថ្មីថ្មីនិងការបម្រើផលប្រយោជន៍សាធារណៈដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer អនឡាញនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington នាថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
បានអំពាវនាវឲ្យភាគីពាក់ព័ន្ធធានាឲ្យបាននៅបរិយាកាសបោះឆ្នោតដែលមានភាពសេរីយុត្តិធម៌និងគ្មានអំពើហិង្សាព្រមទាំងស្នើឲ្យគណៈបកនយោបាយទាំងអស់ជៀសវាងពីការជេរប្រមាថគ្នាកញ្ញាហ៊ានសុជាតានៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញជួនដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាព្រឹកថ្ងៃច័ន្ទនេះអំពាវនាវដល់ប្រជាពលរដ្ឋអាជ្ញាធរមានសមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធនិងគណៈបកនយោបាយឲ្យចូលរួមធានាឲ្យមានបរិយាកាសល្អប្រសើរសម្រាប់យុទ្ធនាការនិងដំណើរការបោះឆ្នោតនាពេលខាងមុខនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងយ៉ាងដូចនេះនៅក្នុងពិធីសម្ពោធវិទ្យាល័យមួយក្នុងខេត្តក្រចេះនាព្រឹកថ្ងៃច័ន្ទនេះហើយបន្តពីនោះយើងនឹងឈានទៅដល់ដំណាក់កាលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីធ្វើយ៉ាងណាឲ្យបរិយាកាសនៃដំណើរការទាំងការចូលឆ្នាំសប្បាយរីករាយនិងការបោះឆ្នោតប្រព្រឹត្តទៅដោយសន្តិភាពសន្តិសុខដោយសេរីនិងយុត្តិធម៌គ្មានការកំរាមកំហែងដូច្នេះសង្ឃឹមថាបកនយោបាយនានាក៏ដូចជាបេក្ខជនដែលឈរឈ្មោះត្រូវគោរពនៅក្រមសីលធម៌ដែលរៀបចំដោយគណៈកម្មការជាតិទៀបចំការបោះឆ្នោតក៏ដូចជាច្បាប់ស្រីពិបាកនយោបាយលោកនាយករដ្ឋមន្ត្រីថ្លែងបន្តថាដើម្បីឲ្យបរិយាកាសនៃដំណើរការបោះឆ្នោតកាន់តែប្រសើរថែមទៀតនោះទាំងគណៈបកនយោបាយនិងទាំងបេក្ខជនឈរឈ្មោះត្រូវគោរពច្បាប់ស្តីពីគណៈបកនយោបាយនិងក្រមសីលធម៌ដែលរៀបចំដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់អកចបដើម្បីជៀសវាងចំនួននានាធ្វើម៉េចកុំឲ្យមានចំនួននៅក្នុងដំណាក់កាលយុទ្ធនាការបោះឆ្នោតហើយចាប់ពីពេលនេះទៅដល់ការបោះឆ្នោតធំឲ្យមានចំនួនដើម្បីជៀសវាងចំនួនរឿងតែមួយគត់គឺកុំប្រមាថគ្នានិងកុំជេរអួតទៅពីខ្លួនឯងទៅបានហើយកុំបង្ហាត់អ្នកដទៃលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិប្រាប់ VOA ឲ្យដឹងថាគណៈបក្សសង្គ្រោះជាតិបានណែនាំដល់ថ្នាក់ដឹកនាំគណៈបក្សសមាជិកអ្នកគ្រប់គ្រងនិងសកម្មជនរបស់ខ្លួនទាំងអស់ឲ្យធ្វើនយោបាយដែលមានក្រមសីលធម៌និងចូលរួមកសាងបរិយាកាសនយោបាយដែលគ្មានអំពើហិង្សាលោកបន្តថាគណៈបក្សជំទាស់មានយន្តការជាក់លាក់ដើម្បីអនុវត្តទៅលើមន្ត្រីគណៈបក្សណាដែលមិនគោរពតាមបទបញ្ជាផ្ទៃក្នុងនិងច្បាប់របស់គណៈបក្សកាលណាយើងមើលទៅតាមទម្ងន់ហ្នឹងបើសិនជាគាត់ធ្វើខុសដោយប្រមាថថាគាត់មិនសកម្មមេឃុំដែលមិនសកម្មក្រុមប្រសាដែលកម្មយើងទីឈោះឈ្មោះយើងមិនឲ្យគាត់ឈោះឈ្មោះទៀតទៅហើយបើអ្នកខ្លះទៀតកំហុសធ្ងន់ធ្ងរដែលទុយនឹងច្បាប់អានឹងយើងមិនឲ្យគាត់ធ្វើជាសមាជិកគណៈបកទៀតទៅបាទលោកយើងសុធារាមន្ត្រីច្បាប់និងអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Confrel មើលឃើញថាអ្នកនយោបាយនៅកម្ពុជាមួយចំនួនមានចរិតមិនដុំអង្អាប់គ្នាដែលជាមូលហេតុមួយបង្កឲ្យមានបរិយាកាសមិនល្អចំពោះដំណើរការបោះឆ្នោតនៅកម្ពុជាកន្លងមកយើងមិនស្គាល់ជាមានបញ្ហាហិង្សាខ្លាំងដុំទៅជាមួយនឹងការបោះឆ្នោតជាពិសេសថាបោះឆ្នោតប៉ុន្តែនៅខ្លះឃោសនាបោះឆ្នោតវាមានបញ្ហាខ្លះដូចជាបញ្ហារៀបរៀងនៃការឃោសនាបោះឆ្នោតអីជាដើមការរៀបរៀងការជិះជុំអីជាដើមដូច្នេះយើងសង្ឃឹមថាគោលជំហរថ្មីនេះនឹងអនុវត្តឲ្យបានពេញលេញនៅសព្វជានៅទីទីនៅស្ថាប័នស្តីការបោះឆ្នោតក្នុងក្រុមប្រឹក្សាគុតិកម្មចំពោះជនណាដែលសំពីននៅបញ្ញត្តិនៅច្បាប់បោះឆ្នោតក៏ចុះបោះឲ្យដឹងថាការបោះឆ្នោតក្នុងសង្កាត់នីពេលខាងមុខក៏ចុះបោះសហការជាមួយក្រសួងការពារជាតិនិងក្រសួងមហាផ្ទៃនិងរៀបចំមន្ត្រីប៉ូលីសឬទាហានឲ្យមានជំនាញការពារសន្តិសុខប្រមាណ 70,000 នាក់សម្រាប់ការិយាល័យបោះឆ្នោតទាំងជាង 20,000 ទូទាំងប្រទេសលោកហងពុទ្ធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលើកឡើងថាកចបនឹងអនុវត្តច្បាប់ឲ្យបានតឹងរឹងនិងដាក់ទោសចំពោះបុគ្គលគណៈបកនយោបាយនិងមន្ត្រីណាដែលមិនគោរពច្បាប់ក្នុងនោះរួមមានទោសពិន័យជាប្រាក់និងទោសជាប់ពន្ធនាគារចំពោះករណីធ្ងន់ធ្ងរជាដើមកចបគ្មានជំរឿផ្សេងក្រៅពីអនុវត្តតាមច្បាប់អញ្ចឹងអញ្ញាធរដីដែលមិនគោរពច្បាប់ក៏នឹងត្រូវទទួលទោសទណ្ឌការដាក់ពិន័យបើសិនជារកឃើញថាមានចេតនាប្រកបក្នុងការរារាំងឬក៏បំផ្លាញដល់ការឆ្នោតពីនៃជាទឹកលុយនឹងក្នុងច្បាប់ចែងថាមិនតន់ទឹកគូដល់ទោសព្រមតន់ផ្សេងទៀតណាបើសិនជាទង្វើរបស់គាត់នឹងពាក់ព័ន្ធនឹងការងារពាក់ព័ន្ធនឹងព្រមតន់គឺត្រូវបូកព្រមតន់បន្ថែមទៀតណាអញ្ចឹងអាចមានការជាប់ពន្ធនាគារឬក៏ទៅតាមកម្រិតទោសស្រាលឬធ្ងន់បាទ
លោកហងពុទ្ធាលើកឡើងថាដំណើរការបោះឆ្នោតអាណត្តិនេះមានភាពប្រសើរនិងមានការចូលរួមពីភាគីពាក់ព័ន្ធច្រើនជាងអាណត្តិមុនៗក្នុងនោះរាប់គិតចាប់ពីការចុះឈ្មោះបោះឆ្នោតតាមប្រព័ន្ធកុំព្យូទ័រថ្មីដែលមានអ្នកចុះឈ្មោះបោះឆ្នោតចំនួនជាង 80% ការចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនព្រមទាំងការចាប់ឆ្នោតកំណត់លេខរៀងរបស់គណៈបកនយោបាយជាដើមកម្ពុជាក្រុងនឹងបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 11,572 នាក់សម្រាប់ឃុំសង្កាត់ចំនួន 1,646 ទូទាំងប្រទេសនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះគណៈបកនយោបាយចំនួន9ដែលបានឈរឈ្មោះបោះឆ្នោតគឺគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ្វុនស៊ីនពេជ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកខ្មែររួបរួមជាតិគណៈបកសញ្ជាតិកម្ពុជានិងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសជាតា VOA មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាទទួលបន្ទុកសិទ្ធិមនុស្សបានរិះគន់ខ្លាំងៗទៅលើរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានហៅរបាយការណ៍នោះថាជារបាយការណ៍ដែលមើលរំលងដល់កិច្ចខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់ការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសដែលបណ្ដាប្រទេសមួយចំនួនទៀតនៅក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានធ្វើមិនបាននោះលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកកៅរ៉េមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅព្រឹកថ្ងៃច័ន្ទនេះបានថ្លែងការពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលលោកហ៊ុនសែនក្នុងការលើកស្ទួយការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសហើយបានបដិសេធចោលរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានបញ្ជាក់ថាកម្ពុជាកំពុងប្រឈមនឹងវិបត្តិនៃការរំលោភសិទ្ធិមនុស្សនៅមុនការរៀបចំបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិនៅឆ្នាំ2017និងឆ្នាំ2018លោកកៅរ៉េមីបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងសន្និសីទព័ត៌មានដែលត្រូវបានធ្វើឡើងនៅទីស្នាក់ការរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាក្នុងរាជធានីភ្នំពេញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើកិច្ចការពីរសំខាន់ៗក្នុងការលើកកម្ពស់សិទ្ធិមនុស្សគឺការរំដោះពលរដ្ឋខ្មែរពីរបបប៉ុលពតនិងការកសាងសន្តិភាពពេញលេញនៅក្នុងប្រទេសជាមួយគុណសម្បត្តិពីរនេះលោកកៅរ៉េមីថ្លែងថាលោកហ៊ុនសែនគួរទទួលបានពានរង្វាន់សន្តិភាពឬ Nobel Peace Prize ចំណុចពីរនេះគឺលំអងដល់ពេលដែលតាក់ទងវិស័យសិទ្ធិមនុស្សផ្ដល់ឲ្យគាត់នៅគេហៅថា Nobel Peace Prize ពានរង្វាន់សន្តិភាពជូនគាត់ឬក៏ពានរង្វាន់ផ្នែកវិស័យសិទ្ធិមនុស្សជូនគាត់ក៏ប៉ុន្តែផ្ទុយទៅវិញអាចំណុចពីរសំខាន់នេះត្រូវបានគេបំភ្លេចឲ្យមូលបង្កាច់បង្អាប់បន្ទោសធ្វើឲ្យអ្នកគេហៅមនុស្សដែលមានគុណសម្បត្តិស្មើមហាមេឃនៅទទួលគេហៅថាខ្ញុំមិនដឹងថាតើនិយាយរបៀបម៉េចលោកបានបន្ថែមថាលោក Charles Santiago ប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សជាបុគ្គលក៏ខ្លួនដែលហ៊ានអះអាងថាការដែលរដ្ឋាភិបាលប្រតិកម្មចំពោះរបាយការណ៍របស់ក្រុមខ្លួនបានបញ្ជាក់ថាអ្វីដែលរៀបរាប់ក្នុងរបាយការណ៍នោះគឺជាការពិតលោកមានប្រសាសន៍ថាប្រទេសកម្ពុជាមានការបើកទូលាយជាងបណ្ដាប្រទេសមួយចំនួននៅក្នុងអាស៊ានពាក់ព័ន្ធនឹងសកម្មភាពរបស់ក្រុមសង្គមស៊ីវិលសេរីភាពសារព័ត៌មាននិងកិច្ចការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាជាដើមរបាយការណ៍មានចំណងជើងថាជួងមរណៈសម្រាប់លទ្ធិប្រជាធិបតេយ្យការវាយប្រហារតំណាងរាស្ត្រនិងការគំរាមកំហែងស្ថាប័ននៅកម្ពុជាបានឲ្យដឹងថា3ឆ្នាំកន្លងមកនេះមានតំណាងរាស្ត្រចំនួន15រូបត្រូវបានរកឃើញថាជាជនរងគ្រោះនៃបទចោទប្រកាន់បទប្រមទ័ននិងនីតិវិធីរបស់តុលាការដែលជាការវាយប្រហារដោយតុលាការទៅលើក្រុមអ្នកប្រឆាំងនៅកម្ពុជារបាយការណ៍ក៏បានបញ្ជាក់ថាការវាយដំលើតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចំនួន2រូបដោយក្រុមអ្នកគាំទ្រគណៈបក្សកណ្ដាលអំណាចបានបង្កើតបរិយាកាសភ័យខ្លាចនៅកម្ពុជារបាយការណ៍បន្តថាការនេះបញ្ជាក់យ៉ាងច្បាស់ថាកិច្ចខិតខំនានារបស់គណៈបក្សកណ្ដាលអំណាចដើម្បីធ្វើឲ្យគណៈបក្សជំទាស់ចុះខ្សោយនៅមុនការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិដ៏សំខាន់នៅឆ្នាំ2017និងឆ្នាំ2018កំពុងធ្វើឲ្យខូចមុខងារនិងស្ថាប័នគ្រឹះនៃអភិបាលកិច្ចបែបប្រជាធិបតេយ្យពាក់ព័ន្ធនឹងការវាយដំលើតំណាងរាស្ត្រលោកកៅរ៉េមីបានប្រាប់ក្រុមអ្នកសារព័ត៌មានថាសកម្មភាពបែបនេះក៏បានកើតមាននៅប្រទេសផ្សេងទៀតក្នុងប្រទេសជាសមាជិកអាស៊ានផងដែរតែលោកសុំមិនបញ្ចេញឲ្យចំឈ្មោះប្រទេសហើយប្រាប់អ្នកសារព័ត៌មានឲ្យធ្វើការស្រាវជ្រាវរកព័ត៌មាននោះដោយខ្លួនឯងលោកកៅរ៉េមីថ្លែងថាលោកធ្លាប់ជាអតីតតំណាងរាស្ត្រផងដែរនៅពេល VOA សួរថាតើលោកយល់ឃើញយ៉ាងដូចម្តេចប្រសិនបើលោកត្រូវបានគេវាយដំក្នុងនាមជាតំណាងរាស្ត្រនោះលោកមានប្រសាសន៍ថាអានេះវាតកតងរឿងបតយបតានដែរអញ្ចឹងការងារសំខាន់បំផុតចេះជាទម្លាប់អូនឯងសួរល្អជាទម្លាប់ជាបទពិសោធន៍កាលណាយើងចោះអន្តរាគមស្អីមួយយើងត្រូវនិយាយពី title ខ្លួនឯងឲ្យហើយមកអានេះជាបទពិសោធន៍បងពេលបងចោះទៅបងប្រាប់ថាខ្ញុំកៅរីមីតំណាងរាស្ត្រមណ្ឌលភ្នំពេញ
đó chẳng tới dân bạc cả, ở đăng à hơi mà. Lúc mình to thả. Bị đại dân cho tới khăn ông à đánh tùm bón xây mũi, cả lanh xây mũi, cả bông chùm rông chùm ra. To tên cái này, cho tập liếm bạc cả liếm mà. Nhóm chú mũi ấy, tầm nàng riêng đồ xây, nơi khăn ông à đánh như. Mình chẳng tới kia, dù là kìm bạc bò. Có phần tái, nét nằm nàng riêng bí rút này cái nạp bạc xung cử chiết trực bàn viết đom nơi khai rốt sập thiết chiết đòi cỏm bắt cỏ. Đại quam trô cả nạp bạc cả nằm nách nơi bếp bụ kê chạy tranh bí sạp hì. Bà tạm video clip đại kê chạy đồng lệch nơi lưu bản này xung cung Facebook. Đồng nàng riêng mì rút cư lục cung sạp hìa trực bàn kê ô tranh bí khăn ông rột dân rồi bỏ lục. Đồng nàng riêng rút nút trực bàn kê viết tốt thẻ giang đồng nòm. Rì ai đồng nàng riêng mì rút tiết cư lục nhòi dùm rán trực bàn kê viết ạch đua nơi mũ rột dân nơi cài rọt sạp hìa phòng đài. Lục Charles Santiago, bà thiên cọm xa mai chức sạp hìa diên, đàm bây sử thị mà nút bàn bình chạy bạp VOA, tam xa electronic rư email thá, chỉ rương lo mùi. Đại rốt thập ba Campuchia chưa thả cả viết bà hà, lựa đầm nàng riêng chiếc bà nhà hà rộng bọt đầm bón, đại trời đỏ sẵn chìa ruộm, lựa ảnh đằng thả cả viết bà hà lựa đầm nàng riêng, mình bán cát lang tại khăn ông bà tích Campuchia nụ tê, tại cổ miễn ca chạp tròn, nâng ca khôn khuôn đầm nàng riêng, nơi khăn ông bà tích Malaysia, nâng bà tích Philippines, cả bì bìl thamay thamay nhị đài. Giang nào có đói lúc này dây thả, mình miễn tì nà bà xinh tiết đại đầm nàng riêng, trời bán kì viết đom giang khô khử, đôi nơi bà tích Campuchia nụ lại, lúc thay khăn ông này đàm thả. Bọn tại, sự thân đập hiếp nơi bà tế Campuchia, cứ chỉ rương mối cú ấy bụi bà rõm, đời xa thả, ta, cả viết bà hát đọt hôn thương ngộ, nâng rích riêng đào ní, vì bàn cát làng những đôi mặt đách không rời dạng bêl bàn màn khai thầm mây thầm mây ní. Khi mình cần lại nạp xe anh tiết, đại dương bàn khơi cả viết đom đọc khô khẩu, nâng chùm hó, lưu tầm nàng riêng đôi dạ vầy, đại bàn cát làng cá bị khai tổ là chân nằm bì bọn đọc bà rạm nục tế, n Lúc bằng thay một khăn ông này đàm thá, chỉ ruộng, miễn ca thay lại cho đoàn đạp tử, nơi ca ca bia sẽ thịt mà nước xâm rạp xung cung dịch vấn, nâng xâm lê chấm thuốc, hỏi ca nít bàn cùng riêng công hành, đó phiếp sắp cho bác này bộ phòng này dụ bài Campuchia, nâng ca bó chân nọt đài cùng bóng tay một đòl. Lúc Charles Santiago bàn bằng tỏ thả, biên rung vòn xâm thịt phiếp nâng trời bắt đo chùn, nét đài miễn bộ phòng khăn ông ca lưu cầm phua, nâng ca cổ rụp sẽ thịt mà nước nơi bộ tế rồi bó phụ kì. Lúc thả, bà sân ba lúc này dự đoàn mặt trời hồn sáng, đọa chanh một vinh nơi chấp bắp tăng răng liền nế, hai thịnh nế ca rít lút lùa, nơi lạc thị bà chết bà tay đại bật bà cót, nâng bà cọp đòi chạy rạp hiệp nú, lúc nâng khai chia mê đất ngon cùng rù rô bò à diễn, hai ách chế bạch chân, xâm rạp biên ngon xâm thực thiếp, đài nẹp xên chết cơ trong bàn phòng đài, cổng nẹ khlo mơ giả thà nạp hiệp sĩ mà nô nơi Campuchia nơi dây thả, rõ thạp hiệp bà Campuchia. Mình ai thua ca priếp thiếp sản phẩm cổ rộp sử dụng nguồn rộp bọc luôn, từ nâng một đá bà tế đồ tế tiết đa chia sở mai chức, nơi sở mai cung mà diễn bàn tế, đời hát Campuchia bàn cho cách bồn priêng sản phẩm tì cổng Paris mà phải bây tụ la chân nằm mì bồn bàm bù rơi cao sập muối, đã đầm râu ai bà tế này, cổ rộp sử dụng nguồn, nâng ạ nụ vọt là thích bà chế tập tái bình lình, bụ kê thà rõ thạp bì bà Campuchia, mình đa là thua squad rộp bài ca, rộp ông ca sử dụng chiếc nâng on trả chiếc, Tên ca cổ rụp sử dụng nguồn nụ tê. Lúc ông xâm át, bởi thiên ca rơi lại bởi chạy kết thúc sự mong kết, rồi bỏ ông ca ca phía sử dụng nguồn lý cả đố, miễn bỏ xa thả. Nhưng khởi thật thiết ra là miễn ca tràn cho là miễn ca bận xa thả được bài ca nên mình ảnh đủ liệu bán mình chứ lọc mình chẳng bị tập hiệp vào sự công. Bạn thấy bởi những chiếc sử dụng sử dụng nguồn kết thả bởi xanh chia rõ thật ba lô bị tập mơ thả. Đã vì miễn là chồng lệch nà để dừng nơi khoảng hạt hay dừng dọc mong vừa ca cài lầm o, thờ ca áp vô tới vì chiếc chiên đã dừng ប្រតិកម្មបដិសេធចោលទាំងស្រុងទាំងស្រុងណាបាទរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សស្ដីពីការវិប្រហាតំណាងរាស្ត្រនិងការគម្រាមកំហែងស្ថាប័ននៃកម្ពុជាត្រូវបានចេញផ្សាយដោយចំពេលដែលមានការឃុំឃ្លួនអ្នកការពារសិទ្ធិមនុស្សសកម្មជនការពារដីធ្លីមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ដូចជាក្រុមមន្ត្រីសកម្មជននិងតំណាងរាស្ត្រនៃគណៈបកប្រឆាំង របាយការណ៍ក៏បានលើកជាអនុសាសន៍ថាដើម្បីដោះស្រាយបញ្ហាការធ្វើទុកបុកម្នេញនិងការគម្រាមកំហែងនានាលើក្រុមប្រឆាំងការពិនិត្យឡើងវិញនិងការធ្វើសេចក្តីបញ្ជាក់ទៅលើរាល់លក្ខន្តិកៈពាក់ព័ន្ធនិងកិច្ចខិតខំនានាក្នុងកិច្ចការសិទ្ធិមនុស្សត្រូវតែជាកិច្ចការអាទិភាពដើម្បីធានាឲ្យបានថាគ្រប់ភាគីទាំងអស់ដែលយកចិត្តទុកដាក់នៅក្នុងស្ថិរភាពភាពចម្រុងចម្រើននិងការទទួលខុសត្រូវនៅកម្ពុជាធ្វើអ្វីៗឲ្យស្របទៅតាមច្បា
្លែងការស្នើក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សគោរពគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសជាសមាជិកអាស៊ានហើយបានចាត់ទុកថាក្រុមនេះជាក្រុមតូចមួយនៃអតីតនិងជាសមាជិកសភាបច្ចុប្បន្នរបស់បណ្ដាប្រទេសសមាជិកអាស៊ាននិងពុំត្រូវបានទទួលស្គាល់ជាអង្គភាពរបស់អាស៊ាននោះទេ។រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA
ាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីអភិបាលកិច្ចល្អវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អលោកនឹងពិភាក្សាអំពីអភិបាលកិច្ចល្អគឺជាជំរើសរវាងគោលនយោបាយថ្មីថ្មីនិងការបម្រើផលប្រយោជន៍សាធារណៈហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចា៎ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះចា៎លោកកឹមសេងសូមអញ្ជើញចា៎បាទសូមអរគុណអ្នកស្រីបច្ចិន្តាអរលោកអ្នកស្ដាប់ក្នុងគណៈពេលដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជិតមកដល់មានការចេញនៅសេចក្តីសម្រេចជាគោលនយោបាយនិងគម្រោងការមួយចំនួនដែលនាំឲ្យមានប្រតិកម្មខ្លាំងពីមហាជនតាមរយៈ Facebook និងនៅទីសាធារណៈជាច្រើនក្នុងនោះមានដូចជាការកំណត់ពីដានអត្រាការប្រាក់ការដាក់សម្លេងតាមសារទូរស័ព្ទពាក់ព័ន្ធនឹងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងការចង់បំបត្តិទូម៉ាស៊ីនដកប្រាក់ ATM ជាដើមគឺមានច្រើននៅក្នុងការពិភាក្សា Hello VOA នេះពេលយប់នេះលោកអោកសីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនឹងពិភាក្សាបន្ថែមដើម្បីជាចំណេះដឹងអំពីដែលថាតើយើងត្រូវមានជំរឹះគោលនយោបាយនឹងយ៉ាងម៉េចហើយនឹងតើគោលនយោបាយនឹងវាអាចបម្រើដល់ផលប្រយោជន៍សាធារណៈយ៉ាងម៉េចបាទសូមលោកអ្នកចូលរួមសួរជាសំណួរនិងបញ្ចេញជាយោបល់ខ្លីៗដោយតាមលេខទូរស័ព្ទដែលអ្នកស្រីពេជ្រចិន្តាបានជម្រាបជូនមុននេះបាទជាបឋមសូមជម្រាបសួរលោកអោកស្រីសុភ័ក្របាទបាទខ្ញុំសួរលោកកំសែងបាទសូមអរគុណលោកនៅក្នុងការពិភាក្សា Hello VOA កាលពីឆ្នាំមុនបាទយើងបានពិភាក្សាគ្នាពីការចូលរួមចំណែករបស់ពលរដ្ឋថ្នាក់មូលដ្ឋានក្នុងការបញ្ចេញជាយោបល់លើផែនការអភិវឌ្ឍភូមិឃុំរបស់គាត់ឯនេះជាដើមបាទតើគោលនយោបាយឬក៏ប័ណ្ណបញ្ជាឬក៏ការចង់ដាក់ចេញនៅគោលនយោបាយដូចជាម៉ាស៊ីន ATM ឬក៏សារអ្វីដូចខ្ញុំបានលើកឡើងពីខាងដើមហ្នឹងគួរតែមានការពិភាក្សាត្រឹមណាដែរតើពលរដ្ឋចាំបាច់ចូលរួមក្នុងការផ្ដល់យោបល់អីទេបាទបាទនៅក្នុងនោះបើសិនជាលោកកំសែងលោកមានប្រសាសន៍ផ្ទាល់អំពីរឿងបញ្ហា ATM អីជាដើមហ្នឹងខ្ញុំគិតថាប្រជាពលរដ្ឋតាក់ទងទៅនឹងបញ្ហាសវត្ថិភាពហើយនឹងសន្តិសុខរបស់ប្រជាពលរដ្ឋដែលមានករណីប្លន់ចេះចោលអីជាដើមហ្នឹងក៏ប៉ុន្តែយើងឃើញហើយថាដោយលោកកំសែងមានប្រសាសន៍អញ្ចឹងគឺប្រជាពលរដ្ឋលោកមានប្រតិកម្មដូចជាមិនសូវល្អទេនៅក្នុងរឿងគឺថាទៅជាបន្ទោស ATM ទៅវិញនៅពេលដែលបញ្ហាសន្តិសុខវាគួរតែមានមជ្ឈបាយណាមួយដោយប្រទេសទៀតគេមិនដែលទៅដក ATM នឹងយកទៅដកចោលទេគេមានតែធ្វើការការពារនៅកន្លែងដែលមាន ATM ឬមួយក៏ការពារប្រជាពលរដ្ឋដែលទៅដកលុយពី ATM ដូច្នេះហើយខ្ញុំគិតថាយើងមិនចាំបាច់ទៅសួរប្រជាពលរដ្ឋទេព្រោះមានការសិក្សាអំពីបញ្ហារឿងសុវត្ថិភាពនេះថាតើត្រូវធ្វើម៉េចខ្លះមានបញ្ហាអ្វីខ្លះយើងគ្រាន់តែរៀបចំរួចហើយបើសិនជាប្រើប្រាស់ Facebook នឹងដើម្បីនឹងស្រង់មតិពីប្រជាពលរដ្ឋនៅក្នុងរឿងហ្នឹងក៏អាចបានទទួលចម្លើយដែរជាជាងទៅធ្វើដេញចំណាត់ការដាក់ហើយដកមកវិញនាំឲ្យបន្ថយនៅដេញទឹកមាត់របស់យើងដែលជាអាជ្ញាធរនៅលោកកំសែងបាទបាទបាទសូមអរគុណលោកច្រើនដែលបានបញ្ចេញជាយោបល់ជាច្រើនណាស់ខ្ញុំឃើញមានដូចថាការលើកតាមបណ្ដាញសង្គមមកជាច្រើនដែលបានឲ្យឃើញមានការពិតទៅយើងនិយាយដោយយុត្តិធម៌ទៅឃើញមានការខិតខំកែប្រែពីយោបល់របស់លោកច្បាយក្រុងហ្នឹងបាទទោះបីជាពីខាងដើមគាត់និយាយយ៉ាងម៉េចក៏ដោយប៉ុន្តែក្រោយមកគាត់ឃើញមានបាតុកម្មច្រើនតាមបណ្ដាញសង្គម Facebook ហ្នឹងគឺគាត់បានលើកឡើងថាគាត់គេដកច្រឡំឬក៏គេយ៉ាងម៉េចចឹងទៅនឹងក៏វិជ្ជាការកែមួយដែរបាទអឹមឥឡូវខ្ញុំចង់ឈានមួយជំហានហួសទៅនឹងបន្តិចលោកសុភ័ក្របាននិយាយទៅដល់ហើយគឺនិយាយពីបញ្ហាសុវត្ថិភាពរបស់ប្រជាពលរដ្ឋហ្នឹងបើយើងពិនិត្យខ្ញុំទាញគោលនយោបាយ2របស់គណៈបកធំធំ2គឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបើយើងពិនិត្យមើលគោលនយោបាយរបស់គណៈបកទាំង2គឺមានសុទ្ធតែមានផ្ដោតទៅលើបញ្ហាឃុំសង្កាត់មានសុវត្ថិភាពដូចគ្នាគឺគណៈបកប្រជាជនហ្នឹងក៏ដាក់នៅចំណុចទី13ហើយគណៈបកសង្គ្រោះជាតិក៏ដាក់នៅចំណុចទី4បាទហើយចំណុចខុសគ្នាបន្តិចហ្នឹងគឺគណៈបកសង្គ្រោះជាតិលោកផ្ដោតលើការលើកកម្ពស់ក
ការងារនគរបាលរីឯគណៈប្រជាជនគឺលោកផ្ដោតលើការចាញ់វិធានការថ្មីៗទៀតហើយនឹងលើកទឹកចិត្តអ្នកមានស្នាដៃនិងដាក់វិន័យអ្នកសកម្មតើលោកយល់ថាការធានានៅសុវត្ថិភាពភូមិឃុំដោយប្រើកត្តាទាំងអស់នេះតើវាគ្រប់គ្រាន់ទេបាទ បាទនៅក្នុងចំណុចដូចលោកកំសែងមានប្រសាសន៍ចឹងក្នុងចំណោមគោលនយោបាយទាំង13ចំណុចរបស់គណៈបកប្រជាជននិង5ចំណុចរបស់គណៈបកសង្គ្រោះជាតិនឹងគឺបញ្ហាសន្តិសុខនិងសំខាន់ណាស់បាទហើយចំណុចទី13នៃគោលនយោបាយរបស់គណៈបកប្រជាជននឹងបាននិយាយអំពីរឿងភូមិឃុំមានសុវត្ថិភាពដែលជាគោលនយោបាយមិនមែនថ្មីទេ ដែលជាគោលនយោបាយកំពុងតែអនុវត្តនៅក្នុងរឿងអស់ទីនេះហើយក៏ប៉ុន្តែបើសិនជាយើងឃើញជាថ្មីម្ដងទៀតការសិក្សាអំពីមតិរបស់សាធារណជនហើយជាពិសេសក្នុងបណ្ដាញសង្គមដូចជា Facebook អីជាដើមបញ្ហាសុវត្ថិភាពបញ្ហាសន្តិសុខរបស់ប្រជាពលរដ្ឋនឹងទោះបីថាមានគោលនយោបាយភូមិឃុំមានសុវត្ថិភាពកន្លងមកប្រមាណឆ្នាំរួចមកហើយក៏ដោយក៏ប្រជាពលរដ្ឋនៅមិនទាន់មានការកក់ក្ដៅនៅឡើយទេហើយពួកគាត់ជួបនឹងបញ្ហា សន្តិសុខសុវត្ថិភាពនឹងសឹងតែរាល់ថ្ងៃសឹងតែរាល់យប់ដូច្នេះហើយខ្ញុំគិតថាការតែនេះត្រូវការខំប្រឹងប្រែងពីអាជ្ញាធរនឹងខ្លាំងទៀតដើម្បីបញ្ចេញជាលទ្ធផលជាក់ស្ដែងដើម្បីឲ្យប្រជាពលរដ្ឋនឹងលោកកក់ក្ដៅឃើញថាគោលនយោបាយនឹងមានប្រសិទ្ធភាពមែនហើយថ្មីៗនេះយើងបានឃើញថារាជរដ្ឋាភិបាលសុខចិត្តឲ្យទៅដល់ទៅមួយម៉ឺនដុល្លារអ្នកណាដែលផ្ដល់នៅព័ត៌មានជួយចាប់រឿងបញ្ហាគ្រឿងញៀនដែលជា ខួរក្បាលស្នូលនៃបញ្ហាសន្តិសុខរបស់ប្រជាពលរដ្ឋដូច្នេះហើយឃើញថានឹងឡើងមកកម្រិតទៅទៀតដើម្បីធ្វើឲ្យមានប្រសិទ្ធភាពដោយសារបញ្ហាហ្នឹងវាអត់ទាន់មានប្រសិទ្ធភាពចំណែកការសន្យារបស់គណៈបកសង្គ្រោះជាតិរឿងចំណុចទី4សន្តិសុខហ្នឹងយើងនៅអត់ទាន់ឃើញព្រោះគាត់អត់ទាន់បានកាន់ការអត់គាត់បានដឹកនាំប្រទេសគាត់អត់ទាន់បានធ្វើអីវានៅតែជាសម្ដីនៅឡើយដូច្នេះយើងមិនអាចយករឿងហ្នឹងមកប្រៀបធៀបបានទេលោកកំសែង
ជំរើសគោលនយោបាយនាពេលថ្មីថ្មីនេះនឹងការបម្រើដល់ផលប្រយោជន៍សាធារណៈបាទបាទអលឺអ្នកស្ដាប់ភ្ញៀវដែលកំពុងតែបកស្រាយនៅក្នុងកម្មវិធីរបស់យើងគឺលោកអោកសេរីសុភ័ក្រលោកជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អប៉ះសិនបាទអលឺអ្នកចង់ចូលរួមសួរជាសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94អលឺនេះសូមអនុញ្ញាតពីលោកសុភ័ក្រសូមជួបលោកបញ្ញាលោកអញ្ជើញមកពីខាងខេត្តពោធិ៍សាត់បាទលោកបញ្ញាលោកកំពុងចូលក្នុងកម្មវិធី Hello VOA បាទសូមស្វាគមន៍បាទជម្រាបសួរលោកម៉ែនសិលសេងជម្រាបសួរបាទជម្រាបសួរបាទជម្រាបសួរលោកបញ្ញាបាទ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 ខ្ញុំចង់សួរលោកសុភ័ក្រថាអភិបាលកិច្ចល្អយើងអាចទៅកើតទេបើសង្គមយើងសក្ដងនៅតែមានការជួបជំពាក់នឹងការរាជាធិបតីនិយមបុគ្គលនិយមហើយអំណាចនិយមណាច្បាប់ច្បាប់មានតែបើនេះការយល់ការសិក្សារបស់ខ្ញុំនេះគាត់ថាខ្ញុំមិននិយាយចំពោះរដ្ឋាភិបាលព្រោះថាបើសម្ដេចខុសក៏ត្រូវរហូតដែរណាហើយខ្ញុំចង់សួរថាតើសង្គមយើងក៏ដូចជាសង្គមផ្សេងៗអញ្ចឹងដើម្បីឲ្យមានអភិបាលកិច្ចល្អហ្នឹងហើយយើងត្រូវមានតតែខ្លះដើម្បីឲ្យមានថាអភិបាលកិច្ចល្អពីព្រោះថាប្រទេសយើងសព្វថ្ងៃគឺដូចជាប្រទេសខ្មែរសព្វថ្ងៃគឺកាយាធិបតីនិយមនោះវារីកទៅរីកទៅណាអំណាចនិយមបុគ្គលនិយមតោះដល់ហើយច្បាប់នឹងគឺវាឡើងទៅមានតម្លៃទៅជាអំណាចនឹងវាមានតម្លៃជាងបាទបាទហើយអញ្ចឹងយើងជាពលរដ្ឋនឹងទៅមានណាថាការចូលរួមវាមិនបានបាទសូមបាទបាទសូមអរគុណលោកបញ្ញាកាពិតយើងបាននិយាយតាំងពីដើមមកដែរប៉ុន្តែដូចនេះបើលោកសុភ័ក្របានបន្ថែមទៀតជាចំណេះដឹងទៀតក៏សូមជ័យសូមអរគុណបាទបាទខ្ញុំចង់បន្ថែមឲ្យអរគុណលោកបញ្ញាណាដែលលោកមានប្រសាសន៍ចឹងប៉ុន្តែចង់ជម្រាបលោកបញ្ញាឲ្យនឹងប្រិមត្តអ្នកស្ដាប់របស់ Hello VOA ទាំងអស់ថាអ្វីដែលយើងកំពុងស្ទើរនេះហើយដែលយើងគឺជាការទៀមទារបស់យើងដែលជាសម្លេងរបស់ប្រជាពលរដ្ឋនឹងថាយើងចង់ឲ្យមានអភិបាលកិច្ចល្អនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងហើយយើងលោកបញ្ញាមិនគ្រាន់តែសម្លេងមួយទេខ្ញុំគិតថាអ្វីដែលលោកបញ្ញាលើកឡើងគឺតំណាងប្រជាពលរដ្ឋរាប់សែនអ្នកទៀតដែលលោកយល់ថាប្រទេសរបស់យើងនឹងការិយាធិបតេយ្យនឹងវាធ្ងន់ធ្ងរណាស់ហើយតើកាលណាមានការិយាធិបតេយ្យគឺថា
ជាប្រតិជប់នឹងមន្ត្រីរាជការធ្វើការតែងតែមានភាពអសកម្មតែមានបញ្ហាពុករលួយចង្ហើយបានជាដោយសារមានបញ្ហានេះហើយបានជារាជរដ្ឋាភិបាលដូចយើងបានឃើញហើយគណៈបព្វជិជននឹងគឺថាលោកបានដាក់នៅក្នុងដែនទាំង 13 ចំណុចហ្នឹងគឺបន្ធូរបន្ថយបញ្ហារឿងសេវាសាធារណៈសម្បត្តិស្នាមអាពាហ៍ពិពាហ៍សម្បត្តិស្នាមមរណភាពឬមួយក៏ដែនសម្បត្តិស្នាក់នៅឬសុភ័យគ្រួសារហើយហើយនឹងអត្តសញ្ញាណបានអីគឺថាពីមុនមកតឹងតែង ឥឡូវហ្នឹងយើងបានសង្កេតឃើញហើយហើយហេឡូ ពន្តែនៅក្នុងករណីប្រទេសកម្ពុជាវិញឧទាហរណ៍ដូចជាការដែលការដែលរដ្ឋាភិបាលលោកសម្រេចដាក់ថាពីដាននៃអត្រាការប្រាក់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះគឺមិនអាចលើដល់8%បានពីដើមឡើយឃើញមានអ្នកប្រតិកម្មថាអូវាអាចប៉ះពាល់អីចឹងប៉ុន្តែដូចក្នុងករណីហ្នឹងតើនៅសុខស្មែតើខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏សមាគមហ្នឹងក៏អាចមានសម្លេងដើម្បីបញ្ចេញមកដើម្បីគប់រដ្ឋាភិបាលវិញឬក៏ខាងណាអាចធ្វើបាន
នៅស្រុកខ្មែរយើងគឺការរកស៊ីនឹងជាពិសេសនៅបានអាញាបានដើម្បីនៅរកស៊ីដើម្បីបើកដូចជាមីក្រូហិរញ្ញវត្ថុឬមួយក៏ធនាគារឬមួយក៏រ៉ាប់រងឯជាដើមឬបញ្ហាការរកស៊ីផ្សេងៗទៀតគឺសិទ្ធិអំណាចមូលផ្ដុំក្នុងការចេញអាញាបានដើម្បីរកស៊ីនេះគឺនៅក្នុងដៃរបស់រដ្ឋពេញទីតែម្ដងដូច្នេះហើយមិនអាចមានអំណាចណាផ្សេងទៅតតាំងជាមួយអំណាចរដ្ឋដែលបានសម្រេចចិត្តឧទាហរណ៍ដូចជារឿងបញ្ហារឿងអត្រាការប្រាក់កំឲ្យលើសពី18% នៅក្នុងមួយឆ្នាំរបស់មីក្រូហិរញ្ញវត្ថុក៏ប៉ុន្តែអញ្ចេះដែរលោកកំសែងគឺថាមុននឹងតាមដែលខ្ញុំដឹងហើយដែលអ្នកសេដ្ឋកិច្ចនឹងបានប្រាប់ខ្ញុំគឺថាមុននឹងសម្រេចលើពីដាននៃការប្រាក់ 18% ហ្នឹងគឺថាមានបានការពិភាក្សាគ្នាជាមួយនឹងខាងវិស័យធនាគារខាងវិស័យមីក្រូហិរញ្ញវត្ថុជាមួយនឹងធនាគារជាតិជាមួយនឹងក្រសួងហិរញ្ញវត្ថុហើយនឹងអ្នកឯកទេសហិរញ្ញវត្ថុផ្សេងៗទៅទៀតបាទដូច្នេះហើយបានជាឲ្យសម្លេងថាអាចធ្វើទៅបានវាតឹងរឹងមែនគឺថាចង្អៀតមែនក៏ប៉ុន្តែអាចធ្វើទៅបានហើយអានេះដោយសារបញ្ហារបត់នៅក្នុងការបោះឆ្នោតជិតមកដល់ផងហើយរាជរដ្ឋាភិបាលជាគណៈបកកាន់អំណាចដូច្នេះហើយគឺថាដូចនេះដូចជាកញ្ចប់រង្វាន់ឲ្យទៅអ្នកបោះឆ្នោតឲ្យទៅប្រជាពលរដ្ឋអញ្ចឹងនេះអញ្ចឹងហើយបានជាទោះមានការពិបាកយ៉ាងណាក៏ដោយក៏យើងឃើញហើយស្ថាប័នមីក្រូហិរញ្ញវត្ថុឬមួយធនាគារនៅក្នុងស្រុកខ្មែរម្នាក់ៗសុទ្ធតែឥឡូវនេះតម្រឹមថាអាចធ្វើទៅបាន 18% អញ្ចឹងគ
ាត់នៅតែមានធ្វើរស់ស៊ីទៅនៅតែចំណេញហ្នឹងប៉ុន្តែគាត់អាចរឹតខ្សែក្រវ៉ាត់គាត់តិចទៅដើម្បីបន្ធូរបន្ថយទៅលើដេញការប្រាក់ហ្នឹងដែលគាត់ពីមុនមកគាត់ធ្លាប់គៀបសង្កត់ទៅលើប្រជាពលរដ្ឋដូច្នេះខ្ញុំគិតថាបើសិនយើងគិតពីបច្ចេកទេសធនាគារឬហិរញ្ញវត្ថុมันមានបញ្ហាធ្ងន់ធ្ងរដែលធ្វើមិនបាននោះទេលោកកំសែងព្រោះបានពីគ្រោះគ្នាមុនបាទបាទអលុណេស្ដាប់វាគ្មិនរបស់យើងគឺលោកអោកសេរីសុភ័ក្របាទសម្រាប់អលុណេដាទើបតែបើកចូលក្នុងកម្មវិធីនេះគឺប្រធានបទដែលយើងពិភាក្សាគ្នានឹងគឺជំរើសគោលនយោបាយនាពេលថ្មីៗនេះនឹងការបំរើដល់ផលប្រយោជន៍សាធារណៈបាទបើសិនជាអលុណេចង់ចូលរួមសួរជាសំណួរសូមអញ្ជើញសួរតាម Facebook ឬក៏ទូរស័ព្ទក៏បានដែរឥឡូវនេះមុននឹងចូលមុននឹងទទួលសំណួរ Facebook ខ្ញុំសូមទទួលសំណួរតាមទូរស័ព្ទមួយសិនណាលោកមេងលោកអញ្ជើញមកពីខាងរាជធានីភ្នំពេញបាទលោកមេងស្វាគមន៍ចូលក្នុងកម្មវិធី Hello VA បាទ Hello បាទមេសួរបាទជំរាបសួរលោកមេងជំរាបសួរលោកមេងបាទលោកមកជំរាបសួរហើយនឹងលោកសុភ័ក្រផងបាទជំរាបសួរលោកមេងឥឡូវមកលោកមកសួរតែខ្ញុំខ្លះហើយណាឬថាតែមុនខ្ញុំសួរថាខាងនេះក៏រដ្ឋាភិបាលសួរវិញដែរគេខុសអ្វីដែលសំណួរសួរលោកមុនខ្ញុំចង់ឲ្យថាតើមានយន្តការតើទៅបង្ហាក់ដំណើររបស់រដ្ឋាភិបាលថាអាបញ្ហាមួយនោះគុំធ្វើវាធ្វើមិនបានទេតែគាត់នៅតែធ្វើបានទៀតចឹងអញ្ចឹងហើយកន្លងមកវិញខ្ញុំឃើញថាគឺស្ថានក្រោរ៉ែម្ដងនោះជារបស់ឯកជនតាមទស្សនៈរបស់ខ្ញុំខ្ញុំទុយទៅថាបានគឺថាការប្រត់ក៏ដោយឯកជនក៏ដោយយកការប្រតិវិជនដូចតែគ្នានឹងគឺមិនសំខាន់នេះលើរដ្ឋខាងលើឯកជនទេមិនដឹងថារដ្ឋាភិបាលធ្វើតែចង់ការពារអ្វីមួយក្នុងគាត់ទេតែតាមទស្សនៈរបស់ខ្ញុំរដ្ឋក៏យកការប្រាក់ឯកជនវាយកការប្រាក់ដូចតែគ្នាហ្នឹងហើយមិនមានការប្រាក់អាណាពុះជាអាណាទៀតជាងនេះបាទជាអាណាដូចតែគ្នាអញ្ចឹងហ៎បាទសុំប៉ុណ្ណឹងបាទលោកមេងបាទនេះទៀតសុំថាបាទបាទតើមានយន្តការអ្វីអង្គភាពណាមួយដែលមានអត្ថប្រយោជន៍ទៅបន្តិចមកថាដំណើរការរបស់ថាបាទបាទនេះបាទតែពុទ្ធយើងថាអាហ្នឹងធ្វើមិនបានទេធ្វើទៅវាខ្វះខ្វល់ច្រើនគាត់នៅធ្វើទៀតបាទតាមមានរឿងនកាអ្វីតែបានមានអំណាចណាមួយដែលទៅបង្ហាក់គាត់បានបាទសូមបាទសូមអរគុណលោកមេងការពិតអ្វីដែលលោកមេងនិយាយភាគមួយគឺជាការបញ្ចេញយោបល់ហើយទី2ដូចជាខ្ញុំបានស៊ូហើយពីលើកឧទាហរណ៍ទាំងប្រៀបធៀបជាមួយនឹងសហរដ្ឋអាមេរិកឥឡូវដោយសារលោកមេងគាត់បានលើកពាក្យមួយថាអីគ្រឹះស្ថានហិរញ្ញវត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋទេនឹងខ្ញុំសូមបន្ថែមលើនឹងតិចវាពាក់ព័ន្ធដែរគឺខាងការដាក់សារមីក្រូហិរញ្ញវត្ថុតាមទូរស័ព្ទដែលយើងទូរស័ព្ទទៅរកគ្នាថាតើឆ្លើយមកមានដោយសារតែគាត់និយាយនោះឃើញមានបងប្អូនខ្លះរួមទាំងអ្នកច្បាប់ផងសម្ដែងការមិនពេញចិត្តថាការដាក់សារតាមទូរស័ព្ទនោះគឺជាការមួយរំលោភទៅសិទ្ធិឯកជនរបស់គាត់តើលោកយល់យ៉ាងម៉េចដែរលោកសុភ័ក្របាទខ្ញុំគិតថាអ្វីដែលលោកមេងមានប្រសាសន៍មិញនេះជាការត្រឹមត្រូវណាក៏ប៉ុន្តែខ្ញុំនៅតែចង់សង្កត់ធ្ងន់ថានៅក្នុងពេលសម័យឥឡូវនេះទោះបីជារាជរដ្ឋាភិបាលមានសិទ្ធិសម្រេចជាឯកច្ឆន្ទណាទៅលើគោលនយោបាយស្អីក៏ដោយក៏ប៉ុន្តែនៅពេលដែលសម្រេចចេញទៅហើយបើសិនជាមានការយល់ចំទាស់តិទៀនអំពីប្រជាពលរដ្ឋទោះបីយ៉ាងណាក៏ត្រូវតែដកថយដែរបើសិនជាព្រោះរាជរដ្ឋាភិបាលឬមួយរដ្ឋាភិបាលណាមួយក៏ដោយក្នុងសកលលោកនៅក្នុងជាពិសេសនៅក្នុងលទ្ធិប្រជាធិបតេយ្យមិនអាចនៅយូរបានទេមិនអាចអនុវត្តវិធានការយូរបានទេដល់រាប់ណាមិនមានការពេញចិត្តពីប្រជាពលរដ្ឋយើងឃើញក៏នៅទូ ATM ស្រាប់ហើយដាក់ចេញមកតាប្រជាពលរដ្ឋនឹងតិទៀនថាឲ្យប្រើទៅត្រូវតែដកថយមកហើយនៅក្នុងរឿងអស់ទៅនឹងបាទអួយហើយសារនឹងជាដើមសារទៅដាក់ទៅអ្នកណាក៏តិទៀនអ្នកណាក៏ធុញណាទាំងខ្ញុំទាំងគេគ្រាន់តែបើកឡើងឮខ្ញុំមានអារម្មណ៍ថាសិទ្ធិសេរីភាពរបស់យើងនឹងបានត្រូវក្រុមហ៊ុននឹងឬមួយរាជរដ្ឋាភិបាលគាត់យកទៅដាក់ធ្វើឲ្យយើងថ្លង់រហូតដល់ក្រុមហ៊ុននឹងផលិតឲ្យលេខកូដសម្ងាត់ទៅទៀតថាបើចង់ដកសារនឹងចេញបាយខ្ចាច់ចេះទៅហើយឥឡូវហ្នឹងគឺថាដកជាធរមានទៅទៀតណាឡើយមានលឺសូទៀតហើយដូច្នេះហើយបានខ្ញុំចង់ឲ្យលោកមេងក៏ដោយប្រិមិត្តអ្នកស្ដាប់ទៀតដោយឲ្យជឿលើតម្លៃរបស់យើងលើតម្លៃរបស់ជាពលរដ្ឋតើកាលណាយើងទិទានទៅជាពិសេសនៅក្នុង Facebookมันមានអ្នកដឹកនាំណាដែលមិនហ៊ានមិនស្ដាប់នោះទេត្រូវតែស្ដាប់បើមិនចឹងទេខាតស្លឹកឆ្នោតហើយបាទបន្តិចទៀតនេះយើងកំពុងតែបោះឆ្នោតផងណាលោកកំសែងបាទបាទសូមអរគុណបាទឥឡូវនេះត្រឡប់មករឿងទូ ATM នឹងតិច
យើងកុំមិនចង់ជន់ដានចាស់ថាតើលោកច ਵਾਈ ក្រុងគាត់និយាយឬមិននិយាយណាប៉ុន្តែចុងក្រោយគាត់បាននិយាយថាទូ ATM នោះត្រូវមានកងសន្តិសុខអីដាក់របស់ធនាគារនឹងដើម្បីការពារសុវត្ថិភាពបានអាចដាក់បានតើលោកយល់ថាការដែលដាក់ទូ ATM នៅសាធារណៈហ្នឹងគួរតែមានកម្លាំងសន្តិសុខអង្គុយប្រចាំការដោយអ្វីដែលគាត់ចង់បានទៅឬក៏ត្រូវធ្វើយ៉ាងម៉េចវិញបាទខ្ញុំថាបញ្ហាសានបញ្ហា ATM នៅប្រទេសរបស់យើងមិនតែមានទេប្រទេសទៀតទៀតដែលគេមានប្រព័ន្ធហិរញ្ញវត្ថុវារលូនទៅហើយនឹងគេបានធ្វើគេបានរកវិធីហើយយើងគ្រាន់តែទៅសិក្សាពីគេមកបានទៅប្រជាពលរដ្ឋក៏ត្រូវតែមានការចូលរួមខ្លួនឯងនៅក្នុងនឹងដែរទីកន្លែងណាដែលយើងមើលទៅថាมันមានសវត្ថភាពมันមានប្រសិទ្ធភាពมันមានសន្តិសុខអីហ្នឹងយើងទាំងខ្ញុំទាំងគេគឺថាបើសិនជាទៅពេលយប់ខ្ញុំអត់ដកទេលុយណាបើទាល់តែពេលថ្ងៃបានយើងទៅដកយើងត្រូវមានផែនការរបស់យើងយើងទៅមានគ្នាណាឬមួយក៏សន្តិសុខនៅក្នុងក៏យើងរកទៅណាបើធនាគារណាដែលអត់មានសន្តិសុខនៅប្រចាំ ATM ឬមួយភ្លើងភ្លឺមិនគ្រប់គ្រាន់ល្ងឹតអាហ្នឹងយូរយូរទៅកន្លែងហ្នឹងអត់មានអ្នកទៅគេដកឯងហើយនៅក្នុងពេលហ្នឹងខ្ញុំថាមានកន្លែងខ្លះរត់បើសិនជាដាក់កងសន្តិសុខហ្នឹងទៅជួនកាលទៅដាក់ទៅវាមិនការពារយើងធ្វើឲ្យយើងអតិថិជននោះទៅជាមានការភ័យព្រួយទៅវិញសន្តិសុខដែលដាក់ទៅហ្នឹងគឺថាវាក្បត់មុខពីរណាជួនកាលទៅសន្តិសុខហ្នឹងមិនដឹងគាត់ធ្វើស្អីដែរណាបាទឬមួយក៏គាត់ចូលដៃជាមួយពីណាទៅដូច្នេះហើយខ្ញុំថាឲ្យប្រជាពលរដ្ឋហ្នឹងមានការទទួលខុសត្រូវនៅក្នុងសន្តិសុខរបស់ខ្លួនឯងខ្លះទៅនៅក្នុងរឿងបញ្ហា ATM ហ្នឹងណាអាហ្នឹងវាល្អជាងដោយដែលស្រុកឲ្យទៀតទៀតធ្វើដោយលោកកំសែងស្រាប់ជ្រាបស្រាប់ហើយនៅអាមេរិកហ្នឹងក៏គេធ្វើចឹងដែរមិនចឹងណាបាទចឹងហើយខ្ញុំសូមបន្ថែមបន្តិចគឺនៅនេះគឺមានការការពារសន្តិសុខពីរដ្ឋាភិបាលច្រើនមែនក៏ប៉ុន្តែយើងម្ចាស់ខ្លួននឹងដូចខ្ញុំពេលខ្លះកន្លែងខ្លះដែលយើងមើលទៅពេលដកពេលយប់អីយប់ស្ងាត់ពេកកន្លែងខ្លះពេលថ្ងៃមនុស្សច្រើនប៉ុន្តែពេលយប់មិនសូវមានមនុស្សតែអញ្ចឹងយើងមើលទៅដូចថាបើដកទៅមិនស្រួលមានឃើញអ្នកណានៅក្បែរអញ្ចឹងយើងក៏បើកឡានហោះទៅកន្លែងណាផ្សេងទៅតាមការយល់ឃើញពីសវត្ថិភាពរបស់យើងអញ្ចឹងដែរបាទឥឡូវនេះសូមទទួលលោកឧត្តមអញ្ជើញមកពីខាងខេត្តកំពង់ចាមបាទលោកឧត្តមបាទលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទ Hello បាទជំរាបសួរបាទបាទជំរាបសួរសូមអញ្ជើញមានសំណួរឬក៏បញ្ចេញជាយោបល់ខ្លីបាទសូមអញ្ជើញបាទបាទខ្ញុំមានសំណួរមួយខ្ញុំចង់ជួយលោកឧត្តមនិយាយឲ្យលឺបន្តិចឲ្យលឺជាងនឹងបន្តិចបាទខ្ញុំមានសំណួរមួយចង់សួរថាគោលគោលនយោបាយអានេះថាមានតម្រូវការប្រជាជនក្នុងការបោះឆ្នោតអញ្ចឹងឥឡូវនេះប្រជាជនហាក់ដូចជាមិនសូវពេញចិត្តនឹងឥឡូវនេះការកាន់តំណែងច្រើនមុខហើយដូចថាគណៈកាន់ច្រើនមុខកិច្ចការធ្វើវាបានអល់ដូចថាក្រុមមនុស្សម្នាក់នឹងកាន់តំណែងទី3ទៀតទៅការចាត់ការក្នុងតំណែងនឹងវាអត់បានគ្រប់ជ្រុងជ្រោយមកដូចនេះតារដ្ឋបាលគាត់មានគោលនយោបាយថានឹងដកតំណែងខ្លះដើម្បីថាកាន់តែមកតំណែងទីតំណែងទៅដើម្បីឲ្យកិច្ចការហ្នឹងវាអនុវត្តទៅជឿនលឿនសញ្ញាគោលនយោបាយរបស់រដ្ឋដែរទេហ្នឹងយើងមិនពេញចិត្តហើយខ្ញុំសូមចេញយោបល់បន្តិចបាទសូមចេញខ្លីបាទខ្លីបាទអំពីបញ្ហានិយាយពីរឿងរដ្ឋមន្ត្រីស្អីក្រសួងទូរគមនាគមន៍ហ្នឹងបានស្ដាប់បបរាំងគាត់ថាឲ្យក្រុមហ៊ុនទូរស័ព្ទហ្នឹងកុំឲ្យហ្វ្រីហ្វ្រីអីមិនដូរលុយអីមិនហ្នឹងដូរលុយថែមលុយបាទហើយតាដូរលុយថែមលុយព្រោះការដូរលុយហ្នឹងប្រជាជនអាចប្រើបានច្រើនយ៉ាងហើយគាត់មិនចង់ឲ្យដូរលុយដូច្នេះឲ្យរដ្ឋមន្ត្រីទាំងអស់ហ្នឹងលោកកុំឲ្យដូចស្រែនេះដូរពេញទៅថែមណាគាត់ថាស្រែពេញ10កេះ25កេះនេះអាហ្នឹងតើកុំដូរកុំថែមយើងទាំងអស់គ្នាបាទបាទអាចទៅវងកុំថែមផងហើយទូរស័ព្ទហ្នឹងក៏កុំថែមដែរបាទបាទលោកកុំភ្លេចថាអាតម្លៃទូរស័ព្ទហ្នឹងកាលមុនគេធ្លាប់ប្រើអស់ខែទី300នឹងតែខ្មែរយើងមកឥឡូវហ្នឹងប្រើអស់តែ3ដុល្លារ5ដុល្លារអាហ្នឹងគេមកពីស្មាតដេញហ្នឹងបាទបានថោកហ្នឹងហើយគាត់តែអត់ចាប់អារម្មណ៍ថាចង់ឲ្យប្រជាជនថោកគេគុំមកមិនបាទបាទសូមអរគុណលោកឧត្តមបានចូលរួមជាចំណែកជាយោបល់បាទហើយទីសំណួររបស់គាត់នឹងទាក់ទងជាមួយប្រសិទ្ធភាពនៃការងាររបស់សូមអញ្ជើញលោកសុភ័ក្របាទ
បាទនៅក្នុងនោះខ្ញុំអត់មានប្រអីបន្ថែមទេលោកឧត្តមខ្ញុំគិតថាការទៅហាមឃាត់ដេញការប្រណាំងប្រជែងទីផ្សារនឹងមិនត្រូវទេបញ្ហាទុកឲ្យទីផ្សារនឹងគេប្រណាំងប្រជែងគ្នាទៅព្រោះអតិថិជនចំណេញជាពិសេសអតិថិជនដែលលោកមានមជ្ឈបាយតិចដោយដែលលោកឧត្តមមានប្រសាសន៍អំពីរឿង smart អីជាដើមតើល smart ធ្វើចឹងទៅបានដេញក្រុមហ៊ុនទៀតនោះក៏ដេញធ្លាក់មកដែរបញ្ហាសំខាន់របស់ខ្ញុំនៅត្រង់នឹងត្រង់ថាតើតម្លាភាពនៃការដូរលុយថែមលុយនឹងវាពិតប្រាកដមែនឬអត់ព្រោះខ្ញុំឮសូរមកថាមិនស្រួលប្រហែលទេព្រោះមានហូមក្លាសសម្បីតែទូរស័ព្ទរបស់ខ្ញុំក៏កាត់លុយតែផ្ដេសតែផ្ដាស់ដែរហើយដល់យើងទៅសួររចម្លើយរបស់យើងនឹងអត់មានតម្លាភាពទាល់តែសោះដូច្នេះត្រូវតែក្រសួងនោះត្រូវមើលឲ្យយកចិត្តទុកដាក់មែនទែនតម្លាភាពនៅក្នុងការដែលក្រុមហ៊ុនមួយមួយហ្នឹងមានបញ្ចេញមកអតិថិជនហ្នឹងដូចជាគឺថាផ្ដល់ឲ្យអតិថិជនប៉ុន្តែដៃម្ខាងទៀតណាដៃនៅពីក្រោយខ្នងឬមួយពីក្រោមទៅហ្នឹងយកពីអតិថិជនវិញក៏ច្រើនលឺអ្វីដែលខ្លួនឯងឲ្យទៅទៀតអានោះទេដែលខ្ញុំបារម្ភខ្ញុំមិនបារម្ភនឹងការដែលចេញចុះឡើងទេប៉ុន្តែលោកកំសីមានចំណុចមួយសំខាន់ណាដែលយើងនិយាយនៅក្នុងប្រធានបទរបស់យើងដែលខ្ញុំមុននឹងបញ្ចប់ប្រម៉ងវិគីហើយណាខ្ញុំចង់ឲ្យយើងនិយាយគឺថាចំណុចទី1នៃគោលនយោបាយរបស់គណៈបកប្រជាជនហើយនឹងចំណុចទី5នៃគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិនឹងអំពីបញ្ហាថវិការបស់វិមជ្ឈការរបស់ក្រុមប្រឹក្សាឃុំសង្កាត់បាទខ្ញុំយល់ថានេះជាសំខាន់ណាព្រោះសប្តាហ៍នេះវាចន្លោះប្រហែលពី3ទៅ50,000ទៅតាមក្រុមសង្កាត់ឃុំសង្កាត់តូចធំណាបាទខ្ញុំយល់ថាអ្វីដែលគណៈបកសង្គ្រោះជាតិសន្យាឲ្យរហូតដល់ទៅ500,000 ដុល្លារក្នុងដែនក្រមប្រសាឃុំសង្កាត់1ក្នុងចំណោមក្រមប្រសា1946ណាខ្ញុំថាមិនត្រឹមត្រូវទេមិនមានការទទួលខុសត្រូវទេព្រោះវាតំណាង 20% នៃថវិការបស់យើងទៅហើយក៏ប៉ុន្តែថវិការសប្តាហ៍នេះដែលមានត្រឹមតែ30,000ទៅ50,000នឹងមិនបានដល់ពីកណ្ដក់សញ្ញា 8% នៃថវិការសរុបផងដូច្នេះខ្ញុំយល់ថាពីហ្នឹងបើសិនជាទៅតាមអ្វីដែលខ្ញុំបានទៅឃើញធ្វើការសិក្សាជួយដេញក្រសួងមហាផ្ទៃនៅក្នុងរឿងបញ្ហាទាំងអស់ហ្នឹងខ្ញុំចុះទៅដល់ដេញក្រុមប្រឹក្សាឃុំសង្កាត់ជាច្រើនខ្ញុំថាបើសិនជារដ្ឋនឹងទៅអាណត្តិក្រោយទៅនៅពេលដែលបោះឆ្នោតហើយដំកើនថវិការនឹងឲ្យបានទៅដល់ប្រហែលជា 5% បាទនៅក្នុងហ្នឹងគឺថា7,000 ដុល្លារណាសឹងថាជិត10,000ដុល្លារមិនអាចទៅដល់500,000 ដុល្លារដោយដែលគណៈបកសង្គ្រោះជាតិបើស្នើទេក៏ប៉ុន្តែបើសិនទៅដល់ប្រហែល80,000ទៅ100,000ខ្ញុំថានឹងពួកគាត់នឹងបំរើប្រជាពលរដ្ឋជាពិសេសថវិកាសម្រាប់អភិវឌ្ឍឃុំសង្កាត់នឹងគឺថានឹងចេញជាលទ្ធផលដល់វិជ្ជមានដល់ជីវិតប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋជាមិនខាននេះខ្ញុំទទូចហើយទទូចទៀតបាទបាទសូមអរគុណបាទមានសំណួរមួយតាម Facebook គឺលោកសៃសុខាលីគាត់សួរចេះគាត់សួរពីខាងស្ទឹងត្រែងមកវិញគាត់ថាការចាត់វិធានការរបស់រដ្ឋាភិបាលលើពាក្យស្លោកដូរមេឃុំបំរើបកដាក់មេឃុំបំរើរាជនេះចំណេញដល់បកការអំណាចដែរឬទេហេតុអ្វីបាទសូមជួយបាទខ្ញុំគិតថាជាទូទៅខ្ញុំគិតថាពាក្យស្លោករបស់គណៈបកនយោបាយនៅក្នុងពេលទាំងអស់ហ្នឹងបើសិនជាចេញទៅហើយដកទៅវិញក៏ប៉ុន្តែពាក្យហ្នឹងដែលវាពាក្យវាពិរោះវាចង់ជួនឬមួយក៏វាឆ្លើយឆ្លបទៅនឹងការពិតលក្ខណៈការពិតហ្នឹងគឺថាវាស្ថិតនៅក្នុងចិត្តរបស់ប្រជាពលរដ្ឋបានលឺបានសូបើសិនជាប្រជាពលរដ្ឋលោកមើលទៅថាអាហ្នឹងវាអញ្ចឹងមែនបំរើបកមែនមិនបំរើពួកគាត់អាហ្នឹងទោះបីជាយើងខំប្រឹងដកក៏ការពិតនឹងភាពពិតនឹងក៏នៅក្នុងចិត្តរបស់គាត់រួចទៅហើយនៅក្នុងបញ្ហានឹងខ្ញុំយល់ថារឿងអញ្ចឹងតាមដែលខ្ញុំទៅជើជាមួយគាត់ជាមួយយុវជនជាមួយនឹងដេញបងប្អូននៅតាមខេត្តនឹងគឺបញ្ហាអានឹងទេដែលគាត់មើលឃើញទៅការពិតក៏ប៉ុន្តែខ្ញុំឯកភាពនៅក្នុងរឿងមួយលោកកំសែងខ្ញុំឯកភាពថាគ្រប់គណៈបកនយោបាយទាំងអស់ដើម្បីចូលរួមប្រកបដោយថែរក្សាដេញបរិយាកាសសន្តិសុខយោគយល់គ្នាឲ្យសន្តិភាពនៅក្នុងការបោះឆ្នោតពាក្យស្លោកជាសិទ្ធិសេរីភាពរបស់គណៈបកខ្ញុំនៅតែគាំទ្រអញ្ចឹងក៏ប៉ុន្តែពាក្យស្លោកណាដែលមានលក្ខណៈដែលធ្វើឲ្យមានការបែកបាក់សាមគ្គីគ្នានៅក្នុងសហគមន៍នៅក្នុងសង្គមរបស់យើងយើងខ្វះអីពាក្យស្លោកយើងដូរទៅណាបាទយើងកំដាក់អានឹងទៀតណាយើងដូរទៅបាទបាទសូមអរគុណលោកសុភ័ក្រយើងមកដល់ទីបញ្ចប់ទៅហើយយើងនឹងជួបគ្នានៅខែក្រោយទៀតបាទសូមជម្រាបលាលោកបាទជម្រាបលាអរគុណបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក
តទៅទៀតនេះលោកភីសុភីដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភីដាបាទសូមអរគុណពេជ្ជនាមន្ត្រីអង្គការសហប្រជាជាតិបាននិយាយថាអ្នកធ្វើការផ្នែកជំនួយមនុស្សធម៌ចំនួន6នាក់ត្រូវបានគេលបវាយប្រហារសម្លាប់នៅក្នុងប្រទេសស៊ូដង់ខាងត្បូងមន្ត្រីអង្គការសហប្រជាជាតិទាំងនេះបានបន្ថែមថាអ្នកធ្វើការផ្នែកជំនួយមនុស្សធម៌ទាំងនោះត្រូវគេសម្លាប់កាលពីថ្ងៃសៅរ៍ម្សិលមិញថ្ងៃពេលពួកគេធ្វើដំណើរជាក្រុមចេញពីរដ្ឋធានីជូបាឆ្ពោះទៅកាន់ក្រុងពីបូស្ថិតនៅភាគខាងកើតប្រទេសអង្គការសហប្រជាជាតិថាការសម្លាប់នេះបានបង្ហាញឲ្យឃើញពីករណីសម្លាប់អ្នកធ្វើការផ្នែកជំនួយមនុស្សធម៌ក្នុងចំនួនច្រើនបំផុតក្នុងហេតុការណ៍តែមួយដែលបានកើតឡើងចាប់តាំងពីសង្គ្រាមស៊ីវិលនៅក្នុងប្រទេសស៊ូដង់ខាងត្បូងបានចាប់ផ្ដើមកាលពីខែធ្នូឆ្នាំ2013មកអង្គការ Amnesty International បានអំពាវនាវឲ្យរដ្ឋាភិបាលទួគីបញ្ឈប់ការបង្ក្រាបរបស់ខ្លួនលើប្រព័ន្ធផ្សព្វផ្សាយនិងដោះលែងអ្នកសារព័ត៌មានដែលកំពុងតែជាប់ឃុំឃាំងសេចក្តីប្រកាសរបស់អង្គការ Amnesty International បានបញ្ជាក់យ៉ាងដូចនេះថាប្រទេសទួគីនាពេលបច្ចុប្បន្ននេះបានចាប់អ្នកសារព័ត៌មានដាក់ពន្ធនាគារច្រើនជាងប្រទេសណាណាទាំងអស់អ្នកសារព័ត៌មានដែលជាប់ឃុំឃាំងចំនួន 1/3 នៅក្នុងពិភពលោកគឺជាប់ឃុំនៅក្នុងប្រទេសទួគីការបង្ក្រាបដូចនេះត្រូវតែបញ្ចប់អ្នកសារព័ត៌មានត្រូវអនុញ្ញាតឲ្យធ្វើកិច្ចការរបស់ពួកគេវិញពីព្រោះថាកិច្ចការសារព័ត៌មានមិនមែនជាអំពើឧក្រិដ្ឋនោះទេលោកអ៊ូគូខាគីរ៉ូសឺសមាជិកទួគីសមាជិកសភាទួគីមួយរូបបានប្រាប់ VOA ថាលទ្ធផលនៃការបង្ក្រាបរបស់រដ្ឋាភិបាលលើអ្នកសារព័ត៌មានគឺបានធ្វើឲ្យប្រព័ន្ធផ្សព្វផ្សាយចំនួន 90% ស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលនាពេលបច្ចុប្បន្ននេះលោកបានបន្ថែមថាសប្តាហ៍នេះមានអ្នកសារព័ត៌មានចំនួន153នាក់កំពុងជាប់ឃុំឃាំងនៅក្នុងប្រទេសទួគី The Voice of America មន្ត្រីរដ្ឋាភិបាលជប៉ុនបាននិយាយថាសិស្សវិទ្យាល័យ6នាក់ត្រូវគេខ្លាចថាអាចស្លាប់បាត់បង់ជីវិតបន្ទាប់ពីបានធ្លាក់ចូលក្នុងផ្ទាំងរំអិលទឹកកកនៅលើភ្នំនៅឯរមណីយដ្ឋានជីស្គីទឹកកកមួយកន្លែងនៅភូមិខាងកើតប្រទេសជប៉ុនសិស្ស3នាក់ផ្សេងទៀតបានរងរបួសយ៉ាងហោចណាស់គ្រូបង្រៀនម្នាក់បានបាត់ខ្លួនផងដែរមន្ត្រីរដ្ឋាភិបាលជប៉ុននិយាយថាសិស្សវិទ្យាល័យទាំងនេះបានចូលរួមនៅក្នុងដំណើរកំសាន្តឡើងភ្នំមួយកាលពីព្រឹកថ្ងៃច័ន្ទនេះនៅក្នុងក្រុងណាសុស្ថិតនៅចម្ងាយប្រមាណ120គីឡូម៉ែត្រភាគខាងជើងទីក្រុងតូក្យូអញ្ញាធិបតីបាននិយាយថាមានសិស្សប្រហែល50នាក់មកពីវិទ្យាល័យចំនួន7បានចូលរួមនៅក្នុងដំណើរកំសាន្តលើភ្នំនេះមនុស្សរាប់ពាន់នាក់បានចម្លៀសចេញពីតំបន់វាលទំនាបស្ថិតនៅភូមិអេសានប្រទេសអូស្ត្រាលីនៅថ្ងៃច័ន្ទនេះស្របពេលដែលខ្យល់ព្យុះដ៏មានឥទ្ធិពលមួយបានបោកបក់ចំឆ្នេរសមុទ្រទីភ្នាក់ងារឧតុនិយមអូស្ត្រាលីបានឲ្យដឹងថាខ្យល់ព្យុះឈ្មោះ Debbie នេះត្រូវគេរំពឹងថានឹងបោកបក់កាត់ឆ្នេរសមុទ្ររដ្ឋ Queensland នៅព្រឹកថ្ងៃអង្គារស្អែកអភិបាលរដ្ឋ Queensland លោកស្រី Anastasia Palache បានជំរុញប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ដែលងាយរងគ្រោះបំផុតឲ្យជំនះចេញពីផ្ទះសម្បែងរបស់ខ្លួននៅថ្ងៃច័ន្ទនេះមុនពេលដែលស្ថានភាពកាន់តែយ៉ាប់យ៉ឺនឡើងសហរដ្ឋអាមេរិកបានថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការឃុំខ្លួនអ្នកតវ៉ារាប់រយនាក់នៅទូទាំងប្រទេសរុស្ស៊ីកាលពីថ្ងៃអាទិត្យម្សិលមិញដែលក្នុងនោះមានទាំងមេដឹកនាំបកប្រឆាំងលោក Alexei Navalny ផងដែរលោក Mark Toner អ្នកនាំពាក្យទីស្ដីទីរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយថាការឃុំខ្លួនអ្នកតវ៉ាដោយសន្តិវិធីអ្នកសង្កេតស្ថានភាពសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានគឺជាការប្រមាថមើលងាយដល់តម្លៃស្នូលរបស់លទ្ធិប្រជាធិបតេយ្យលោកបានបញ្ជាក់បន្ថែមទៀតថាសហរដ្ឋអាមេរិកមានការខឹងសម្បាចំពោះការចាប់ខ្លួនលោកណាល់វ៉ានីដែលមានគម្រោងចង់ឈោឈ្មោះជាប្រធាននៃតំបន់រុស្ស៊ីនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខនេះរដ្ឋអាជ្ញានៅក្នុងប្រទេសកូរ៉េខាងត្បូងនៅថ្ងៃច័ន្ទនេះបានស្នើឲ្យតុលាការចេញដីកាចាប់ខ្លួនលោកស្រីអតីតប្រធានាធិបតីផាកឃឹនហ៊ីដែលត្រូវគេដកចេញពីតំណែងពាក់ព័ន្ធនឹងបទចោទប្រកាន់ទាក់ទិននឹងរឿងអាស្រូវថវិកាសូកប៉ាន់រាប់លានដុល្លារអាមេរិកកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងគឺ khmer.voanews.com ហើយនៅព្រឹកស្អែក